ក្រសួងធនធានទឹកនិងឧតុនិយមកំពុងដាក់ចេញវិធានការបង្ការនិងឆ្លើយតបចំពោះហានិភ័យនៃគ្រោះធម្មជាតិដែលអាចកើតមានដោយសារឥទ្ធិពលនៃបាតុភូតអែលនីញ៉ូដែលកំពុងប៉ះពាល់ដល់ប្រទេសជាច្រើនក្នុងតំបន់រួមទាំងកម្ពុជាផង ដើម្បីធានាសន្តិសុខទឹកក្រសួងនឹងផ្ដោតលើការគ្រប់គ្រងនិងអភិរក្សប្រភពទឹកដែលមានស្រាប់ព្រមទាំងជួសជុលស្ដារនិងថែទាំប្រព័ន្ធធារាសាស្ត្រអាងស្តុកទឹកនិងហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធដើម្បីបង្កើនសមត្ថភាពរក្សាទុកនិងផ្គត់ផ្គង់ទឹកសម្រាប់វិស័យកសិកម្មនិងប្រើប្រាស់ប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនៅពេលប្រឈមនឹងការខ្វះខាតទឹកយោងតាមសេចក្តីប្រកាសពីលទ្ធផលកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅថ្ងៃទី24ខែកក្កដានេះក្រៅពីការគ្រប់គ្រងធនធានទឹកក្រសួងក៏បានដាក់ចេញវិធានការសំខាន់ៗចំនួន3ទៀតរួមមានការរៀបចំផែនការត្រៀមលក្ខណៈបន្ទាន់និងការឆ្លើយតបទៅតំបន់ដែលរងផលប៉ះពាល់ការផ្សព្វផ្សាយព័ត៌មាននិងការលើកកម្ពស់ការយល់ដឹងរបស់ប្រជាពលរដ្ឋអំពីការប្រើប្រាស់ទឹកប្រកបដោយប្រសិទ្ធភាពព្រមទាំងការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នពាក់ព័ន្ធនិងក្រសួងជំនាញដើម្បីដោះស្រាយបញ្ហាប្រកបដោយប្រសិទ្ធភាពទាក់ទងទៅនឹងបាតុភូតអែលនីញ៉ូអង្គការឧតុនិយមពិភពលោកឬហៅថា WMO និងក្រសួងធនធានទឹកនិងឧតុនិយមបានព្យាករណ៍ថាឥទ្ធិពលរបស់បាតុភូតនេះអាចបន្តកើតឡើងនិងឈានដល់កម្រិតខ្ពស់នៅអំឡុងខែវិច្ឆិកាឆ្នាំ2026ដែលអាចបង្កឲ្យមានអាកាសធាតុក្តៅខ្លាំងភ្លៀងធ្លាក់មិនទៀងទាត់និងបង្កើនហានិភ័យនៃការខ្វះខាតទឹកលោកសុតកឹមកុមនីអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាឥទ្ធិពលបាតុភូតអែលនីញ៉ូបានបង្កឲ្យមានគ្រោះរាំងស្ងួតនិងប៉ះពាល់ដល់ផលដំណាំស្រូវនៅតាមបណ្ដាខេត្តមួយចំនួនដូចជាបន្ទាយមានជ័យបាត់ដំបងកំពង់ធំសៀមរាបរតនគិរីកំពង់ចាមនិងខេត្តពោធិ៍សាត់តាមការបញ្ជាក់របស់លោកផលប៉ះពាល់ទាំងនេះបានធ្វើឲ្យផ្ទៃដីដាំស្រូវប្រមាណ18,000ហិកតារងការខូចខាតដែលបង្កការព្រួយបារម្ភចំពោះផលិតកម្មស្រូវនិងជីវភាពរបស់កសិករដែលពឹងផ្អែកលើទឹកភ្លៀងជាចម្បងនៅពាក់កណ្ដាលខែកក្កដានេះកម្ពុជាក៏ប្រឈមនឹងភ្លៀងធ្លាក់ខ្លាំងបណ្ដាលឲ្យជន់លិចនៅតំបន់មួយចំនួនខណៈឥទ្ធិពលពីព្យុះទី9ឈ្មោះបាវីដែលកំពុងវាយប្រហារតំបន់ភាគខាងកើតប្រទេសចិននិងតៃវ៉ាន់ហើយព្យុះនេះក៏បន្តជះឥទ្ធិពលមកលើកម្ពុជាផងដែរទោះជាយ៉ាងណាខណៈដែលកម្ពុជាកំពុងប្រឈមនឹងហានិភ័យពីគ្រោះរាំងស្ងួតកម្ពុជាក៏បានជួបប្រទះនឹងបញ្ហាដូចគ្នាផងដែរគឺចំនួនទឹកភ្លៀងនៅតំបន់មួយចំនួននៅក្នុងខែកក្កដាឆ្នាំ2026ភ្លៀងធ្លាក់ខ្លាំងបានបង្កឲ្យមានការជន់លិចនៅតាមតំបន់មួយចំនួនរួមទាំងខេត្តទេសចរណ៍ដូចជាបាត់ដំបងនិងកោះកុងផងដែរ